សួស្តីបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញអំពី Apple Watch Series 1ដែលធ្វើការជ្រលក់ទឹកតេស្តចាំមើលទៀតតើជ្រលក់ទឹកតេស្តវាអាចជួយទឹកដែរទេហើយដែរទេនេះជា Apple Watch Series 1បងប្អូនជាមួយខ្ញុំវាជ្រលក់ទឹកចូលទៅជ្រលក់ទឹកហើយទឹកមកយើងខ្ញុំជ្រលក់ចូលខ្ញុំធ្វើការចុចវាតើវាបតុងវានៅដែរទេវានៅដែរទៀតចឹងហើយនឹងជលក់ទឹកតែទៀតហើយនេះគឺជាការជលក់ទឹកតែរបស់ Apple Watch Series 1នឹងការជលក់ទឹកអូខេខ្ញុំនឹងចុចវាតើវានៅដាល់ទៀតទេអូខេចឹងនៅដាល់ទៅចឹងមិនន័យថា Apple Watch Series 1វាអាចធន់ទឹកដែរតែកម្រិតទឹករបស់វាគឺកម្រិតទាបកម្រិតរាក់នេះគឺ Apple Watch Series 1អរគុណបងប្អូនដែលបានទស្សនាការជលក់ទឹកតែរបស់ Apple Watch Series 1